បាទជំរាបសួរលោកគ្រូអ្នកគ្រូក៏ដូចជាសួស្តីទៅកាន់បងប្អូនសិស្សានុសិស្សទាំងអស់ក៏ដូចជាមិត្តមិត្តអ្នកដែលស្រ័យជើងនៅជាទាំងអស់ដែរវីដេអូមួយនេះលោកគ្រូនឹងបង្ហាញអំពីចំណុច 1.2 គឺសមីការរបស់ស៊ីនលើកមុនយើងបានរៀនថារួចទៅហើយពីសមីការរបស់កកបាទអញ្ចឹងថាការដោះស្រាយរតម្លៃនេះអញ្ញាតនៅក្នុងកកយើងដោះស្រាយតាមវិធីសាស្ត្រណាយើងក៏បានរៀនរួចហើយឥឡូវនេះគឺចូលដល់សមីការរបស់ស៊ីនម្ដងពេលដែរអញ្ញាតរបស់យើងនៅក្នុងស៊ីនគឺជាមុំរបស់ស៊ីនថាតើយើងដោះស្រាយរាល់តម្លៃនៃអញ្ញាតហ្នឹងដោះស្រាយតាមវិធីណាអញ្ចឹងមុនចាប់ដើមវីដេអូពឹងឲ្យអ្នកទាំងអស់គ្នាជួយ like ជួយ share វីដេអូនេះផងដើម្បីចែករំលែកគឺកាន់អ្នកដែលចង់រៀនកម្រិតវិជ្ជាតាម online ថ្នាក់ទី11ទាំងអស់គ្នាផងហើយក៏ដូចជាការផ្ដល់កម្លាំងចិត្តលោកគ្រូក្នុងការធ្វើវីដេអូចែករំលែកចំណេះដឹងបន្តទៀតផងដែរសម្រាប់អ្នកដែលមិនទាន់បានជួយ subscribe YouTube channel ជួយ subscribe ម្នាក់មួយផងអ្នកដែលមិនទាន់បាន follow page លោកគ្រូវិសុនរតចូលទៅក្នុង Facebook ជួយ follow page ម្នាក់មួយផងអរគុណច្រើនបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមនៅរៀនយើងតែម្ដងបាទសម្រាប់ចំណុចមួយនេះគឺសិនចំណុច 1.2 សមីការ sin x ស្មើ a អញ្ចឹងគឺមានន័យថាអញ្ញាត x របស់យើងគឺជាមុំរបស់ sin ហើយសមីការមួយហ្នឹងគឺស្មើជាមួយនឹង a អញ្ចឹងយើងអាចដោះស្រាយរអញ្ញាត x នឹងបានតាមរយៈរូបមន្តមួយនេះអញ្ចឹងមើលតាមរង្វង់អញ្ចឹងដោយរូបនេះចឹងឯងគឺរង្វង់របស់យើងបាទគឺដោយសារតែរបស់យើងសមីការរបស់ sin អញ្ចឹងតម្លៃ a ហ្នឹងគឺតម្លៃរបស់ sin sin យើងគឺស្មើនៅលើអឆបាទអញ្ចឹងតម្លៃ a នៅលើឆណាមួយអញ្ចឹងឡើយខ្ញុំដាក់នៅទីតាំងណាមួយអញ្ចឹងទៅបាទអូខេហើយបន្តមកទៀតអញ្ចឹងវានឹងត្រូវតម្លៃមុំណាមួយបាទបាទអញ្ចឹងយើងគូសពីមុំ a ហ្នឹងតម្លៃ a ហ្នឹងមកលើខ្សែរង្វង់បាទអញ្ចឹងវានឹងប៉ះមុំណាមួយបាទហើយអញ្ចឹងមុំឡើយហ្នឹងគឺផ្ដើមចេញពី pixel ឡើយនេះបាទចំណុច0ហើយឡើងទៅលើគឺភ្នំវិជ្ជវិជ្ជមានអញ្ចឹងឡើយហ្នឹងគឺខ្ញុំតាំងវាជាមុំ alpha បាទអញ្ចឹងតម្លៃ a មួយហ្នឹងគឺយើងអាចរកតម្លៃមុំមួយទៀតបានគឺនៅខាងឆ្វេងដល់យើងគូសវាទៅឆ្វេងទៅបាទយើងទទួលបានតម្លៃមុំមួយបាទហើយមុំហ្នឹងបើយើងរាប់ពី0ទៅវាអត់ដឹងប្រមាណទេដោយសារតែយើងអត់ដឹងថាមុំ alpha មុំប៉ុន្មានតែបើយើងគិតពីខាង pi ទៅវិញបាទគិតពី pi ឡើងទៅវិញបាទអញ្ចឹងឡើយហ្នឹងបើយើងគិតពី pi ទៅវិញដោយសារតែមុំចន្លោះនេះគឺជា alpha ឧទាហរណ៍បើវាជា30អញ្ចឹងឡើយនេះបើយើងគិតពី pi ទៅវិញ pi 180អញ្ចឹង 180.3 វានឹងសល់150អញ្ចឹងយើងនឹងដឹងកន្លែងនឹងច្បាស់លាស់អញ្ចឹងដោយសារតែអាកពស់នេះស្មើគ្នាអញ្ចឹងបើគិតពី pi ទៅបើគិតពី alpha នេះទៅ0ឡើងទៅ30ហើយបើគិតពី pi pi ឡើង30តែនេះមានឡើងថាថយក្រោយ30អញ្ចឹងមាន pi ដក30អញ្ចឹងឡើយហ្នឹងយើងប្រើលក្ខណៈគឺ pi ដកវិញបាទប្រើលក្ខណៈ pi ដកអញ្ចឹង pi ដក alpha អញ្ចឹងមុំឡើយហ្នឹងគឺជាមុំ pi ដល់ alpha អញ្ចឹងមានន័យថាតម្លៃ a sin ពេលនេះគឺមានមុំដល់ទៅ2ដែលមានតម្លៃស្មើ a គឺមុំ alpha នៅខាងស្ដាំនេះមួយហើយនឹងមុំនៅខាងឆ្វេងគឺធៀបមួយនឹង pi គឺ pi ដល់ alpha បាទអញ្ចឹងពេលហ្នឹងដែលយើងទទួលបានសមីការ sin x ស្មើនឹង a យើងទាញបាន sin x ស្មើនឹង sin alpha បាទអញ្ចឹងអាហ្នឹងគឺអូតូម៉ាទិកយើងរើសយកមុំណាមួយដែលត្រូវនឹងតម្លៃ a ហ្នឹងមកបាទអូខេហើយបន្តមកអញ្ចឹងគឺចម្លើយរបស់ x យើងគឺដោយកោសដែរចម្លើយមាន2បាទមាន2អញ្ចឹងចម្លើយទី1ហ្នឹងគឺអូតូម៉ាទិកឲ្យតែ sin x ស្មើនឹង sin alpha យើងប្រកាសជាប្រៀបធៀបគឺ x ស្មើ alpha អាហ្នឹងគឺទី1ដែលយើងត្រូវទទួលបានកោសក៏ដោយ sin ក៏ដោយអញ្ចឹងក្នុងការដោះស្រាយសមីការ sin កោសនេះទោះជាយើងមិនចាំចម្លើយទី2យើងអាចចាំចម្លើយទី1បានឲ្យតែយើងសរសេរa ឲ្យទៅជា sin alpha បានយើងអាចទីម៉ាត់ x ស្មើនឹង alpha នឹងអូតូម៉ាទិកគឺ pi alpha + 2k pi គឺមុំឆ្វេងស្មើមុំស្ដាំ + 2k pi ដល់ពេលនឹងទីមុំទី2បាទឬអញ្ចឹងមុំនឹងខាងឆ្វេងធៀបមួយនឹង pi អញ្ចឹងគឺ
x ស្មើនឹង pi ដក alpha បូក 2k pi បាទចានឹងគឺជាមុំទី2ដែលយើងនឹងចម្លើយឬនៃសមីការយើងទី2ដែលយើងទទួលបានឬក៏ជាមុំហ្នឹងឯងបាទអូខេអញ្ចឹងនេះចម្លើយរបស់ sin គឺមានក្នុងការដោះស្រាយសមីការ sin គឺមានដល់ទៅ2ចម្លើយគឺមុំឆ្វេងស្មើមុំស្ដាំបូក 2k pi និងមុំឆ្វេងស្មើនឹង pi ដកមុំស្ដាំបូក 2k pi អាហ្នឹងបើយើងទិញបែបហ្នឹងទិញមុំឆ្វេងស្មើមុំស្ដាំកុំទិញ x ស្មើ alpha អីវាអាចប្របាក់ឬក៏អត់ប្រើអត់ត្រូវកន្លែងសាស្ត្រអញ្ចឹងយើងប្រើមុំឆ្វេងព្រោះx ហ្នឹងវាមិនមែនថាឆ្វេងតែ sin x 100វា sin ស្អីគេ x បូកប្រមាណក៏មានដែរអញ្ចឹងយើងទិញថាមុំឆ្វេងស្មើមុំស្ដាំបូក 2k pi ឬក៏ចំណុចទី2គឺមុំឆ្វេងស្មើនឹង pi ដកមុំស្ដាំបូក 2k pi បាទដែល k ហ្នឹងគឺជារបស់ z កាលនេះពិសេសបើសិនជាតម្លៃខណ្ឌនៃ a យើងធំជាងមួយអាហ្នឹងដូចកោះដែរអញ្ចឹងកាលណាតម្លៃ a ធំជាងមួយគឺសមីការគ្មានចំចម្លើយទេអញ្ចឹងតម្លៃកូស sin มันអាចអត់មានមុំណាដែលធ្វើឲ្យកូស sin មានតម្លៃធំជាង1ទេបាទឬក៏តូចជាងដល់1អញ្ចឹងកាលនេះគេប្រើតម្លៃខណ្ឌនៃ a ធំជាង1បាទអញ្ចឹងគឺឲ្យតែតម្លៃ a យើងលើសពី1ឬក៏តូចជាងដល់1អាហ្នឹងគឺសុទ្ធតែអត់ចម្លើយទេបាទហើយបើសិនជា a ស្មើនឹង1គឺក៏ជាកណ្ដីពិសេសបាទ a ស្មើ1អញ្ចឹង a ស្មើ1គឺតម្លៃ1នៅកន្លែង sin នេះបាទតម្លៃ1អញ្ចឹងបើតម្លៃ1បែបនេះយើងគូសទៅឆ្វេងទៅស្ដាំអត់មានចាញ់កើតព្រោះវាលើអាចឈរបាទអញ្ចឹងគឺកន្លែងហ្នឹងឆ្វេងស្ដាំអត់មានមុំមានថាមុំឆ្វេងមុំស្ដាំគឺជាទីតាំងតែមួយគឺទីតាំងកន្លែងលេខ1ហ្នឹងតែម្ដងគឺជាមុំ90នៅម្ដងឬក៏មុំ pi លើ2ហ្នឹងតែម្ដងបាទអញ្ចឹងនោះចម្លើយនៃសមីការគឺនឹងគឺឆ្លើយថា x ស្មើនឹង pi លើ2បូក 2k pi បាទ 2k pi អូខេនេះគឺកណ្ដាលពិសេស a ស្មើ1កណ្ដាលមួយទៀតបើសិនជា a ស្មើដក1បាទអញ្ចឹងដក1គឺនៅផ្នែកខាងក្រោមម្ដងបាទដក1បាទហើយអញ្ចឹងកន្លែងនឹងដក1ក៏ដូចគ្នាដែរបាទអញ្ចឹងដក1នឹងក៏អត់មានចម្លើយដល់ទៅ2ដែរចម្លើយក៏មានតែ1ដែរតែយើងគិតតាមមុំចិត្តគឺយើងគិតតាមមុំអវិជ្ជមានយកពី0ចូលមកក្រោមអញ្ចឹងកន្លែងនេះគឺជាមុំដក pi លើ2ដក pi លើ2អញ្ចឹងនោះចម្លើយនៃសមីការគឺ x ស្មើនឹងដក pi លើ2បូក 2k pi បាទនេះគឺជាកណ្ដីពិសេសមួយទៀតគឺតម្លៃ a យើងស្មើនឹងដក1បាទអញ្ចឹងអាចចំបកូល sin ហ្នឹងគឺសិតតែចម្លើយមានតែ1ទេបាទព្រោះវាឆ្វេងស្ដាំគឺដូចគ្នាបាទអូខេហើយបើសិនជា a ស្មើនឹង0បាទ a ស្មើនឹង0អញ្ចឹងគឺចំកណ្ដាលអញ្ចឹងគឺ a ស្មើ0ចំចំណុចកណ្ដាលអញ្ចឹងចំណុចកណ្ដាលហ្នឹងពេលយើងបោះវាទៅស្ដាំមកមុំ0របស់វាទៅឆ្វេងគឺមុំ pi អញ្ចឹងមុំវាហ្នឹងគឺមានកម្រិតពាក់កណ្ដាលរង្វង់បាទមានចម្ងាយពាក់កណ្ដាលរង្វង់ម្នាក់អញ្ចឹងឡើយហ្នឹងចម្លើយយើងឆ្លើយតែ1ទៅបានហើយគឺយក k pi ឡើយហ្នឹងមានន័យថាយកមុំ0ធ្វើគោលបាទតម្លៃ0 a ស្មើ0អញ្ចឹង sin នៃមុំ0ស្មើ0អញ្ចឹងឡើយហ្នឹងគឺមុំ0ហើយបូក k pi តាមពិតវាត្រូវ0បូក 2k pi ហើយជាមួយនឹងមួយទៀតគឺ pi បូក 2k pi បាទតែដោយសារតែមុំ0និងមុំ pi នេះគឺមានកម្រិតម្នាក់ពាក់កណ្ដាលអញ្ចឹងយើងក៏បញ្ចូលចូលគ្នាទៅជា0បូក k pi បងអញ្ចឹងពេល0បូក k pi អញ្ចឹង k ស្មើ1គឺបានមុំ pi k ស្មើ2បាន 2pi អញ្ចឹងទៅអញ្ចឹងឡើយហ្នឹងគឺប្រើ0បូក k pi ឬក៏យើងសេតែ k pi អញ្ចឹងករណីនេះគឺករណី sin x ស្មើ0របស់យើងចាំករណីពិសេសហ្នឹងទៅវាចំណេញចម្លើយរបស់យើងគឺឆ្លើយបានលឿនយើងអត់ឆ្លើយនៅចំណាយពេលយូរ2ទេតែយើងឆ្លើយ2ក៏ឆ្លើយតែបើយើងអត់ចាំករណីពិសេសបាទ
បាទអូខេហើយសម្រាប់វីដេអូមួយនេះគឺលោកគ្រូចង់បរិយាយអំពីចម្លើយពីការមើលចម្លើយក៏ដូចជាការណែនាំផ្សេងរបស់សម្លេងកាស៊ីនបាទឲ្យយើងចងចាំសិនបាទទន្ទឹងវាសិនថាតើចង់ដោះស្រាយសម្លេងកាស៊ីន X ស្មើនឹង A ស្មើនឹងលេខបែបនេះតើយើងដោះស្រាយយ៉ាងម៉េចពេលដោះស្រាយសម្លេងកាស៊ីនគឺដោះស្រាយម៉េចបាទអញ្ចឹងមុំឆ្វេងស្មើមុំស្ដាំបូក 2K pi ឬក៏មុំឆ្វេងស្មើនឹង pi ដកមុំស្ដាំបូក 2K pi ហ្នឹងគឺជាសម្លេងកាស៊ីនចង់ឲ្យទន្ទឹងចាំប៉ុណ្ណឹងហើយការណែនាំពិសេសបើសិនជា A ស្មើ1យ៉ាងម៉េចមុំវាស្មើគេ pi លើ2បូក 2k pi បើសិនជា a ស្មើដក1មុំវាគឺស្មើនឹងដក pi លើ2បូក 2k pi បើសិន a ស្មើ0មុំវាស្មើនឹង k pi ចុះហ្នឹងគឺជាអ្វីដែលយើងត្រូវទន្ទឹងបាទអញ្ចឹងយើងទន្ទឹងវាចាំយើងអាចដោះស្រាយលំហាត់បានចុះនេះគឺជាលំហាត់គំរូដែលលោកគ្រូដាក់ឲ្យចាត់ទុកថាវាជាកិច្ចការផ្ទះយើងអាចសាកល្បងធ្វើសិនមើលបើយើងចេះធ្វើតាមសម័យកាលកោះអញ្ចឹងសម័យកាលស៊ីននេះក៏យើងអាចធ្វើបានដែរគ្រាន់តែយើងបដូរនៅតម្រងចម្លើយរបស់យើងទៅតាមសម័យកាលរបស់ស៊ីនវិញអញ្ចឹងសាកល្បងធ្វើទាំងអស់គ្នាណាអូខេហើយអញ្ចឹងសម្រាប់វីដេអូនេះគឺក៏បានដល់ទីបញ្ចប់ហើយសូមថ្លែងអរគុណដល់ការយកចិត្តដាក់តាមដានវីដេអូនេះតាំងដល់រាល់ចប់ដែរបាទអូខេហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ខ្លឹមសារមេរៀនហើយនឹងអាចព្យាយាមទន្ទិញវាឲ្យចាំហើយនឹងអាចដោះស្រាយសម័យកាលនេះបានបាទបើមានចម្ងល់នៅពាក់ព័ន្ធជាមួយនឹងមេរៀននេះអាច comment នៅលើវីដេអូនៅក្នុង YouTube ក៏បានឬក៏ comment នៅលើវីដេអូរបស់ Facebook Page ក៏បានឬក៏អាចឆានតាមរយៈ Telegram 0583983ក៏ដូច0857575647អញ្ចឹងគឺវីដេអូមួយនេះគឺដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលា